អញ្ចឹងណាកូនស្រីដែលកើតនៅថ្ងៃទី19ខែ5ឆ្នាំ1987ត្រូវនៅឆ្នាំថោះនេះណាអតចរិតរបស់កូនស្រីនេះបាទគាត់ជាមនុស្សល្អស្មោះត្រង់ទេប៉ុន្តែការងារអ្វីៗគាត់រៀងយឺតបន្តិចណាហើយគាត់ជាមនុស្សដែលមិនសូវមានលៀបទេបាទការងាររលុយរកកាក់អីគាត់រមសូវបានកាន់លុយកាន់កាក់អីវាមិនបានលុយធំនឹងគេណាតែគាត់ជាមនុស្សល្អទេបាទហើយចំពោះគ្រួរបស់គាត់ណាទៅតាមជើងលេខនេះគឺគាត់មានបញ្ហាបែកបាក់គូសកលប្រីប្រពន្ធឬក៏សង្សាររបស់គាត់បាទហើយចំណុចពិសេសមួយទៀតដែលត្រូវប្រុងប្រយ័ត្ននេះគឺគាត់មានគ្រោះបង្ហូរឈាមបាទនៅក្នុងឆ្នាំ2024នេះបាទជាពិសេសនៅក្នុងខែ4នេះនិងនៅក្នុងខែ10បាទអញ្ចឹងឲ្យប្រុងប្រយ័ត្នមែនទែនក្នុងមួយឆ្នាំនេះណាបាទឆ្នាំ2024នេះតែខែ22ខែមិញដែលគ្រូប្រាប់មិញនោះឲ្យប្រុងប្រយ័ត្នខ្លាំងកុំដើរលេងឆ្ងាយធ្វើដំណើរត្រូវប្រុងប្រយ័ត្នជាពិសេសកុំសូវទៅតំបន់ភ្នំពេកបាទអញ្ចឹងវិធីនៃការកែណាឲ្យកូនស្រីដែលកើតនៅឆ្នាំ1987ខែ5ថ្ងៃ19មិញនេះនៅក្នុងឆ្នាំនេះឲ្យគាត់ឧស្សាហ៍ធ្វើបុណ្យណាឲ្យសុំសិន5ធ្វើបុណ្យទៅវត្តរកបានប្រសងឬក៏ឧស្សាហ៍លែងសັດបានលែងចាក់មកគូក៏ដោយត្រីមកគូក៏ដោយទៅតាមព្រំធានរបស់យើងហើយបើជាអ្នកធ្វើការបានមានបញ្ហាកន្លែងស្មុគស្មាញការងារតិចតែត្រូវទ្រាំកុំទាន់ដោះដូរឲ្យសោះណាអញ្ចឹងសម្រាប់បងប្អូនដែលចង់មើលរាសីណាលោកគ្រូមើលឲ្យហ្វ្រីបាទបានមួយចំនួនបងប្អូនដែលគ្រាន់តែជួយចុចបាទ like page លោកគ្រូបាទនៅខាងក្រោមវីដេអូនេះនឹងជួយ share ចូលគ្រប់ចំនួន2មកដាក់ថ្ងៃទីខែឆ្នាំកំណើតកើតថ្ងៃទីប្រហែលពីថ្ងៃទី1ដល់31ហ្នឹងកើតខែអីគេមករាកុម្ភៈមីនាអីចឹងទៅណាកើតឆ្នាំ1900ប្រហែលឬក៏2000ប្រហែលត្រូវនឹងឆ្នាំជួបឆ្លើយខាថោះអីបាទដាក់ចូលមកក្នុង comment នេះមកហើយជួយ share ឲ្យលោកគ្រូចូលគ្រប់2ដងនឹងចុច like page លោកគ្រូ